គឺមាន message ចូលក្នុងនោះថា ឧត្តមសេនីយ៍ហ៊ុនម៉ាណែត ខ្ញុំព្យាយាមតាក់ទងលោកដើម្បីនិយាយគ្នាតាក់ទងសភាពការនៅជាយដែន សូមលើកទូរស័ព្ទខ្ញុំ ទូរស័ព្ទឬទូរស័ព្ទមកខ្ញុំ ពីឧត្តមសេនីយ៍និបត្តិថងលិច អតីតប្រធាននាយកដ្ឋានព្រំដែន។ ម៉ោង10:17 នាទី ឧត្តមសេនីយ៍ហ៊ុនម៉ាណែត ខ្ញុំសូមអរគុណចំពោះការសហការរបស់លោក សភាពការនៅព្រំដែនបានស្ងាត់ហើយ។ ឧត្តមសេនីយ៍សវត្តឆៃ សូមផ្ញើការអរគុណចំពោះលោក យើងធ្លាប់និយាយគ្នាថាយើងនឹងនិយាយជាមួយគ្នា ជាពិសេសនៅពេលដែលមានការហេតុការណ៍ ដើម្បីជៀសវាងគ្រោះថ្នាក់ដោយចៃដន្យនៅថ្ងៃអនាគត។ លោកសវត្តឆៃសំណូមពរជួបគ្នាក្នុងលក្ខណៈមិត្តភាព សូមមេត្តាប្រាប់យើងថាជួបពេលណានិងទីកន្លែងណា។ ជាថ្មីមិនទៀត ខ្ញុំអរគុណចំពោះការសហការរបស់លោក។ ទន្ទឹមពេលនឹងដែរ ក៏មានការស្នើសុំឲ្យមានការជួបគ្នា។ ខ្ញុំថាជួបកម្រិតរដ្ឋមន្ត្រីការពារជាតិតែម្ដងទៅ និងអគ្គបញ្ជាការកងទ័ពឲ្យជួបគ្នា ប៉ុន្តែហើយខ្ញុំថាឲ្យរដ្ឋមន្ត្រីការពារជាតិនិងអគ្គបញ្ជាការកងទ័ពថៃមកភ្នំពេញតែម្ដងទៅ ភ្នំពេញតែម្ដងទៅ ប៉ុន្តែមិនតាន់បានផ្ដល់ចម្លើយជាលក្ខណៈមួយទេ។ ម៉ោង11:15 នាទី message ចូលមកទៀតថា យ៉េះ ភាគីថៃសូមទោស ដោយយើងបានប្លង់កំលឿងធំ3គ្រាប់ទៀត ដោយទាហានថៃមានការភ័ន្តច្រឡំ។ ឧត្តមសេនីយ៍សវត្តឆៃផ្ដាំផ្ញើការសោកស្ដាយរបស់គាត់ សូមទទួលការអភ័យទោសរបស់យើង។ អញ្ចឹងពេលដែលទទួលបាន message នេះ ខ្ញុំក៏ទូរស័ព្ទទៅសួរស្រីដឹក និងទៅសួរយមពុំ ដើម្បីបញ្ជាក់ថាមកមែន3គ្រាប់មែនមុននឹងបន្តិច។ អញ្ចឹងច្រឡំណា3គ្រាប់ចូលដីខ្មែរទៀតហើយ។ នេះ message នៅជាប់នៅក្នុងទូរស័ព្ទឡើយទេ នេះក៏កូនខ្ញុំណាគេច្រឡងឲ្យខ្ញុំ អូយហើយ។ ម៉ោង11:53 នាទី ពេលនេះមានការបាញ់មកលើទាហានថៃជាប់ជាប្រចាំ តែទាហានថៃមិនតបត យើងទៅបាញ់នៅទាហានថៃនៅតាណានោះ? ម៉ណែតបានឆ្លើយ លោកឧត្តមសេនីយ៍ ភាគីកម្ពុជាបានឈប់បាញ់តាំងពីម៉ោង8:35 នាទី យើងនឹងពិនិត្យមើលបញ្ហានេះ។ នេះឆ្លើយបេសីត្រឡប់ទៅវិញ។ អញ្ចឹងសូមបញ្ជាក់ ម៉ោង11:15 នាទី គឺមានការសុំទោសថាបានបាញ់កំភ្លើងធំចូលមកច្រឡំចូលមក3គ្រាប់ ក្នុងពេលដែលនាំគ្នាប្រជុំតាំងពីណាពីណី។ អញ្ចឹងអាចច្រឡំនឹងកុំច្រឡំមើល ច្រឡំបាញ់ទៅក្នុងប្រទេសថៃម្ដងមើល ច្រឡំបាញ់ចូលទៅក្នុងមកកម្ពុជា បកទៅរឿង។ ឥឡូវនេះខ្ញុំយប់មិញនេះ សភាពការថ្ងៃមុន យើងគ្រាន់តែហើយ ព្រឹកនេះផ្ទុះទៀត គេមកទៀត ទុះទៀត ព្រោះយកមិញនេះនិយាយឲ្យតាមថងថាឲ្យយើងស្ងាត់ឈប់ ទី1 បង្ហាញពីឆន្ទៈចង់ឈប់បាញ់ យើងជុំមុន តែក៏ណែអាចវាយតម្លៃខុសថាកងទ័ពខ្ញុំរត់ចោលជួអស់ហើយ ឡើងមកត្រូវបដ ாய்។ ព្រឹកមិញប្រហែលជាមកមើលអារត់ចោលជួ ទាហានយើងរត់បាក់តបបានត្រូវទៀត មកទៅអីទៀត ថាឲ្យនៅនឹងកន្លែង មានការអីត្រូវជួបគ្នា តាក់តងវិទ្យុតាក់តងឲ្យចាំទៅជួបគ្នា មិនក៏មកទៀតណា។ ឥឡូវសភាពការនេះវាធ្ងន់ធ្ងរហើយ ភាគីទាំងពីរអាចសម្រួលគ្នាបានកម្រិតណានោះទេ ហើយក៏ក្រន់តែបដអសន្នតែប៉ុណ្ណោះ។ ឥឡូវនេះយើងត្រូវឈានចូលទៅកម្រិតសុំអន្តរាគមន៍បន្ទាន់ពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ។ ភាគីទាំងពីរលែងនិយាយគ្នាស្រាប់ហើយ ខាងលើនិយាយមួយបែប មកជប់ខាងក្រោមមិនស្រាប់សម្រាប់ខាងយើងប្រព័ន្ធវិទ្យាតែមួយនេះយើងគ្រាន់តែឃើញប៉ុណ្ណេះនៅពេលនាយករដ្ឋមន្ត្រីថៃនិយាយអំពីការដកទង់ជាតិក៏មានមនុស្សផ្សេងបាននិយាយថាកម្ពុជាបានធ្វើប៉ុណ្ណឹងហើយអំពីការដកផ្លាកតែចង់បានអ្វីពីគាត់ទៀតរហូតដល់មានអ្នកនិយាយថាកម្ពុជាមិនមែនជាកូនក្មេងដែលបញ្ជាធ្វើអ្វីក៏បានទេអញ្ចឹងឆ្លើយតបលើបញ្ហានេះវិធីតែមួយគាត់គឺឲ្យក្រុមប្រឹក្សាអន្តរជាតិអង្គការសហប្រជាជាតិធ្វើអន្តរាគមន៍បន្តធ្វើអន្តរាគមន៍បន្តកម្ពុជាត្រៀមបញ្ជូនឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសហោណាំហុងទៅក្រុមប្រឹក្សាសន្តិសុខដើម្បីប្រជុំរកហេតុផលយ៉ាងហោចណាស់រៀបចំតំបន់តំណប់ពេលនេះអាចហៅកងទ័ពអង្គការសហប្រជាជាតិប្រមាណក្រុមមកយើងបញ្ជូនទៅស៊ូដង់យើងបញ្ជូនទៅឆាតទៅអាហ្វ្រិកកណ្ដាលទៅលីបង់តែឥឡូវក៏សូមឲ្យអង្គការសហប្រជាជាតិមកធ្វើតំបន់តំណប់មួយមើលដើម្បីកុំឲ្យជួលគ្នាព្រោះជួលគ្នាមិនថាអាណាខ្លាយវ័យអាណាខ្លាយខ្លីគឺបាយទឹកដាក់គ្នាគឺវារយគ្នាហ្នឹងក្របអត់មានភ្នែកទាំងអស់សូម្បីតែព្រះក្នុងវត្តកែវសិរៈក៏ត្រូវលបួអស់ដែរណែចង់បាញ់បំផ្លាញបំរាតអញ្ចឹងឥឡូវសូមអំពាវនាវដោយទទូចដល់ប្រធានក្រុមប្រឹក្សាសន្តិសុខនិងសមាជិកក្រុមប្រឹក្សាសន្តិសុខកោះប្រជុំបន្ទាន់ដើម្បីមានវិធានការទប់ស្កាត់ការរីករាលដាលនៃចម្រុះដែលជាការគំរាមកំហែងដល់សន្តិសុខតំបន់អាស៊ាននេះហើយអាស៊ាននឹងបាត់បង់តម្លៃរបស់ខ្លួនថ្ងៃនេះរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីដែលជាប្រធានអាស៊ាននឹងមកដល់កម្ពុជាស្វាគមន៍នឹងការធ្វើអន្តរាគមន៍បន្ទាន់របស់អាស៊ានហើយរបស់ប្រធានអាស៊ានក្នុងពេលដែលនាយករដ្ឋមន្ត្រីអភិសិទ្ធបាននិយាយរហូតទៅដល់តិចទៀតអគ្គលេខាធិការអង្គការសហប្រជាជាតិថាក្នុងពេលដែលភាគីទាំងពីរអាចនិយាយគ្នាបានមិនគួរមានភាគីទី3ចូលពាក់ព័ន្ធសូមកុំខ្លាចភាគីទី3ភាគីទី3ជាអាស៊ានក្តីភាគីទី3ជាអង្គការសហប្រជាជាតិក្តីឬអង្គការណាក៏ដោយកុំខ្លាចបើយើងចិត្តបរិសុទ្ធហើយគ្មានទង្វើទុច្ចរិតសូមកុំខ្លាចប៉ូលីសអ្នកដែលមិនមែនជាចោរគឺមិនខ្លាចប៉ូលីសមកឆែកទេហើយចំនួនគ្នាពីរនាក់អ្នកណាក៏ដណ្ដើមត្រូវអាពីរនាក់នឹងដើរគ្នារហូតអញ្ចឹងតើតែមានអ្នកទី3មកមើលធម្មតាវាយគ្នាលើរិញក៏គង់មានអាប៊ីតដែរអាប៊ីតនៅនឹងលើហើយមានអាប៊ីតឲ្យបន្ទុកនៅក្រោមទៀតឥឡូវយើងដើរដល់ដំណាក់កាលហ្នឹងហើយព្រោះនិយាយគ្នាពីថ្ងៃដោះស្រាយពីថ្ងៃយប់វាយគ្នាអាយប់មិញនេះមកសុំទោសតែឯងហើយនេះព្រលឹមឡើងវាយឯទៀតអញ្ចឹងទេការដោះស្រាយគ្រប់គ្រងសភាពការបច្ចុប្បន្នត្រូវគ្រប់គ្រងដោយយន្តការអន្តរជាតិគួបផ្សំនឹងការអត់ធ្មត់នៃភាគីទាំងពីរនិងទំនាក់ទំនងរវាងភាគីទាំងពីរប៉ុន្តែដើម្បីឲ្យជឿជាក់កាន់តែច្បាស់យន្តការអន្តរជាតិមួយត្រូវដាក់បន្តមកក្នុងក្របខ័ណ្ឌព្រំដែនកម្ពុជាថៃជាពិសេសតំបន់ប្រាសាទព្រះវិហារតំបន់ប្រាសាទព្រះវិហារខ្ញុំសូមអំពាវនាវទៅឯកឧត្តមអភិសិទ្ធនាយករដ្ឋមន្ត្រីថៃតើឯកឧត្តមយល់យ៉ាងណាអំពីមូលនិធិទាមទារយកប្រាសាទព្រះវិហារទៅវិញដែលធ្វើឡើងដោយពលរដ្ឋក្នុងប្រទេសដែលឯកឧត្តមគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យបែបនិយមជ្រុលនៅប្រទេសឯកឧត្តមដែលជេរប្រមាថមកលើកម្ពុជាតើឯកឧត្តមបណ្ដោយបែបនេះតទៅទៀតហើយទុកឲ្យអំពើហិង្សាកើតឡើងស្ដាប់ពលរដ្ឋណែនិយាយទៅម្សិលមិញសូម្បីតែអ្នកជួសជុលអីខាងនោះហ្នឹង ថាឲ្យតែឃើញអាកប៉ាល់ហោះហ្នឹងមកមានរឿងហើយស្រាប់ប្រជាពលរដ្ឋថៃនិយាយខ្លួនឯងទៅជំនះគេចេញយ៉ាងម៉េចកម្ពុជាមិនត្រូវការដីណែឯងទោះបីណែឯងឲ្យខ្ញុំម្ដុំខ្ញុំក៏មិនទទួលយកដែរតែសុំខ្ញុំម្ដុំក៏ខ្ញុំមិនឲ្យដែរឥឡូវអាដាមគិតមើលទុកឲ្យគេធ្វើបាតកម្មនៅហ៊ុំព័ទ្ធទីស្តីការគណៈរដ្ឋមន្ត្រីរួចហើយបង្កើតមូលនិធិទាមទារប្រាសាទព្រះវិហារទៅវិញអាដាមបានទទួលស្គាល់ថាព្រះវិហារជារបស់ខ្មែរដោយសារក្រមតុលាការឡាអេតែឥឡូវជនជាតិរបស់អាដាមបានបង្កើតមូលនិធិដែលដឹកនាំដោយសិទ្ធិលឹមទង្គលមេចលនាឲ្យលឺបង្កើតមូលនិធិទាមទារយកប្រាសាទព្រះវិហារទៅវិញមានន័យថាម៉េចហើយបន្ថែមទៅដោយថាអាដាមបានឯកភាពជាមួយនឹងគោលជំហរដូចគ្នាបើដូច្នោះតើអាដាមទាមទារប្រាសាទព្រះវិហារអញ្ចឹងយើងមានតែដឹកដៃគ្នាទៅឥឡូវទៅក្រុមប្រឹក្សាសន្តិសុខទប់ស្កាត់ចំនួនបន្ទាប់ទៅយើងដឹកដៃគ្នាទៅតុលាការអន្តរជាតិឡើយតុលាការយុត្តិធម៌អន្តរជាតិឬយន្តការអន្តរជាតិណាមួយបើមិនដូច្នោះទេគឺរឿងមិនជាប់ទេហើយសូមអាដាមកុំរារាំងកុំខ្លាចនៅការធ្វើអន្តរាគមន៍នៃភាគីទី3ព្រោះនឹងបង្កើតនៅស្ថានភាពដ៏អាម៉ាស់មួយដែលអាដាមមិនចង់ឲ្យមានភាគីទី3ចូលរួមព្រោះអាដាមគិតថាអាដាមជាប្រទេសធំមានកម្លាំងខ្លាំងជាងកម្ពុជាយ៉ាងអាចសម្លុតអាចគម្រាមពេលណាក៏បានកម្ពុជាទទូចស្នើសុំអង្គការសហប្រជាជាតិចូលរួមប្រតិបត្តិការបន្ទាន់ដើម្បីទប់ស្កាត់ចំនួនថ្ងៃទី4កន្លងទៅខ្ញុំបានពិភាក្សាជាមួយអាដាមហនហ្មងអាដាមហនហ្មងក៏បានពិភាក្សាជាមួយអាដាមកសិទ្ធភិរុមនៅឯសៀមរាបថាយើងដោះងាប់ទាំងខ្លួនក៏ដោះវាមិនចេញដែរ6អនុវត្តតាមសាលក្រមតុលាការឡាហេដែលក្នុងនោះកិច្ចព្រមព្រៀងបារាំងសៀម1904 1907នឹងការប្រើប្រាស់ផែនទីចតនោះដើម្បីធ្វើជាមូលដ្ឋានកាត់ក្តីតើប្រាសាទព្រះវិហារជារបស់នរណាប៉ុន្តែខាងភាគីថៃគូសផែនទីឯកទេសឯកតោភាគីបើមើលសាលក្រមតុលាការអន្តរជាតិឡាអេត្រូវមើលទាំងស្រុងទៅអាចយល់បានពេលខ្លះខត់និយាយមកឆ្កឹយថាអានឹងគេកាត់តែប្រធានទេដីគេអត់កាត់វាមិនដែលវិញឥឡូវនឹងដើម្បីឲ្យដឹងថាទ្រព្យសម្បត្តិនេះជារបស់ឃ្លាំងហួតឬរបស់គួរចម្រើនវាត្រូវដឹងអាប្លង់ដីនោះមកនៅតាណាអញ្ចឹងណែឯងត្រូវមើលសាលក្រមទាំងអស់មិនមែនបើណែឯងមើលអាចំណុចចុងក្រោយហ្នឹងក៏វាល្មមដែរហើយណាក៏ល្មមដែរហើយ។